ត្រូវតែគ្នាឲ្យជាគ្នាកុំឲ្យយីគ្នា
បងក៏មានចិត្តស្រឡាញ់ចុះបងចង់ចង់ទៅទទួលការស្និទ្ធស្នាលពីបងដែរតែខ្ញុំមានឆ្កែមួយជាសម្លាញ់ចាំវាមកចុងគ្នាយើងទាំង3នាក់នឹងអោបប្រសោបដោយក្តីស្រឡាញ់យ៉ាងពេញចិត្តតែម្ដងសំពោចឬបែបនោះក៏មានចិត្តថាឆ្កែមិនមែនជាសត្វចិត្តអត់ទេយើងខ្លាចឆ្កែមកចិត្តយើងយើងនឹងរត់ទៅហើយយើងរត់ទៅហើយវូវូវូទៅពោករត់ទៅហើយមកនេះមកអញ្ចឹងប្រើយយគេទេអត់ស្អីយ៉ាមកមកនេះមានកខបឯនេះនេះនេះខខបឯនេះនេះខខបឯមានច្រើនបាច់ច្រើនយ៉ាងច្រើនសាក់នេះខខបឯឃើញអ្ហាខខបនេះខខបចាំមកឲ្យខខបផងមិនតែណាពីឯងខខបនេះអឺកតឹមនឹងឯងថាក៏ក្រពអឺអឺបាយរងមើលអឺអើមនំបានណាបើទៅសានទៅចប់ទៅសានហ្នឹងទៅស្ដាយប្អូនហ៎ញ៉ៃកណែណែចាំចាំបេះឲ្យចាំអោផាត់លេងអង្គុយណាគុញហើយចិត្តខំខ្លួនណែខំមកជាមកចូលផងខ្ជាដៃមកចាំបាច់ខ្ជាទៅនឹងខ្ជាដាក់ដៃហើយទៅលាក់ចូលក្នុងនេះខ្លុកមកណែតាណៃវ៉យអូនសាណៃខ្ញុំមានដៃអូណែហើយចាំមកផងទីណែហើយចាំមកផងណែមិនណែណែแม่ปู่ปู่อ้อมป่ะอ้อมปู่อ้อมมาเจอเรียน